កាន់គម្ពីររបស់ក្សត្រទី1និងទី2បើមើលតែមួយផ្លែតកាន់គម្ពីររបស់ក្សត្រទាំងពីរនេះហាក់ដូចជាគ្រាន់តែនិយាយដដែលអំពីប្រវត្តិសាស្ត្រមួយចំនួនដែលត្រូវបានរៀបរាប់ពីមុនរួចមកហើយនៅក្នុងព្រះគម្ពីរសញ្ញាចាស់ឧទាហរណ៍កាន់គម្ពីររបស់ក្សត្រទី1ស្រដៀងនឹងសាមយូអែលទី1និងទី2ណាគឺមានរៀបរាប់អំពីរជ្ជកាលរបស់ស្ដេចដាវីតកាន់គម្ពីររបស់ក្សត្រទី2ក៏មានភាពស្របគ្នាទៅនឹងកាន់គម្ពីរពង្សាវតារក្សត្រទី1និងទី2ក្នុងការរៀបរាប់អំពីរជ្ជកាលរបស់ស្ដេចសាឡូមោននិងស្ដេចផ្សេងទៀតនៃពួកយូដានគរខាងត្បូងក្នុងសម័យនគរបាក់បែកប៉ុន្តែកាន់គម្ពីររបស់ក្សត្រទាំងពីរមានចំណុចខ្លះដែលខុសគ្នាដាច់ពីកាន់គម្ពីរមុនដូចជា 1. កាន់គម្ពីររបស់ក្សត្រទី1ចាប់ផ្ដើមដោយរៀបរាប់អំពីពង្សាវតារនៅក្នុង9ជំពូកដំបូងគឺចាប់តាំងពីអាដាមរហូតដល់ពួកយូដានគរខាងត្បូងធ្លាក់ខ្លួនជាឆ្លើយនៃសាសបាប៊ីឡូនរបស់ក្សត្រទី1ជំពូក6ខ15 2. កាន់គម្ពីររបស់ក្សត្រទាំងពីរមានរៀបរាប់អំពីរឿងរ៉ាវផ្សេងសារជាថ្មីដែលចេញពីទស្សនៈនៃសាសនានិងពួកសង្ឃជាជាងទស្សនៈនៃប្រវត្តិសាស្ត្រនិងនយោបាយគឺផ្ដោតទៅលើហឹបនៃសេចក្តីសញ្ញាពូជអម្បូរលេវីពួកសង្ឃអ្នកសែងនិងព្រះវិហារ 3. នគរខាងជើងដែលហៅថាពួកអ៊ីស្រាអែលមិនត្រូវបានលើកយកមកនិយាយទេព្រះជាម្ចាស់យកព្រះហឫទ័យទុកដាក់ចំពោះរជ្ជកាលរបស់ស្ដេចដាវីតនិងពូជរបស់គាត់ពីព្រោះព្រះមេស៊ីត្រូវយាងមកតាមពូជរបស់គាត់នេះឯង 4. រឿងរ៉ាវតាក់ទងនឹងអំពើបាបរបស់ស្ដេចដាវីតភាគច្រើនមិនត្រូវបានលើកឡើងប៉ុន្តែសាច់រឿងទូទៅសង្កត់ធ្ងន់ទៅលើព្រះពរដែលមកពីការស្ដាប់បង្គាប់តាមព្រះជាម្ចាស់វិញនៅក្នុងខគម្ពីរ2ចុងក្រោយនៃកាន់គម្ពីររបស់ក្សត្រទី2យើងអាចរកឃើញនៅគន្លឹះពីមូលហេតុនៃការចងក្រងកាន់គម្ពីរទាំងពីរនេះនៅក្នុងខគម្ពីរនោះបង្ហាញអំពីសេចក្តីបង្គាប់របស់ស្ដេចស៊ីរុសស្ដេចពើស៊ីដែលបានអនុញ្ញាតឲ្យពួកឆ្លើយសាសយូដាត្រឡប់ទៅក្រុងយេរូសាឡឹមវិញក្រោយពីជាប់ជាឆ្លើយអស់រយៈពេល70ឆ្នាំតាមការពិតសាសបាប៊ីឡូនជាអ្នកចាប់សាសយូដាមកធ្វើជាឆ្លើយតែនៅក្នុងអំឡុងពេលដែលសាសយូដាជាប់ជាឆ្លើយសាសពើស៊ីបានវាយសាសបាប៊ីឡូនដូច្នេះហើយបានជាស្ដេចស៊ីរុសមានអំណាចនឹងដោះលែងពួកឆ្លើយសាសយូដានេះមានន័យថាកាន់គម្ពីរទាំងពីរនេះត្រូវបានកត់ត្រាបន្ទាប់ពីការជាប់ជាឆ្លើយនៅបាប៊ីឡូននៅពេលដែលសាសយូដាត្រឡប់ទៅស្រុកកំណើតវិញពួកគេត្រូវការព័ត៌មានជាក់លាក់ដូចជា 1. ពួកគេត្រូវដឹងអំពីពង្សាវតាររបស់ខ្លួនដើម្បីរកឲ្យឃើញថាតើទឹកដីណាខ្លះជាកម្មសិទ្ធិរបស់ខ្លួន 2. ពួកគេត្រូវការពង្សាវតាររបស់ខ្លួនដើម្បីឲ្យដឹងថាតើអ្នកណាខ្លះមានសិទ្ធិបម្រើជាពួកសង្ឃនិងពួកលេវីនៅក្នុងព្រះវិហារលើសពីនេះទៅទៀតកាន់គម្ពីររបស់ក្សត្រទាំងពីរជួយសាសយូដាដែលវិលត្រឡប់ទៅស្រុកកំណើតវិញបានដឹងអំពីប្រវត្តិសាស្ត្រពីអតីតកាលរបស់ខ្លួនដើម្បីទទួលមេរៀនសំខាន់ខាងឯវិញ្ញាណហើយអ្វីដែលល្អបំផុតនោះគឺកាន់គម្ពីររបស់ក្សត្រទាំងពីរជួយឲ្យសាសយូដាមានសេចក្តីសង្ឃឹមចំពោះការយាងមកនៃព្រះមេស៊ីដែលត្រូវគង់នៅលើបល្ល័ង្ករបស់ស្ដេចដាវីត